ក្រមនយោបាយក្រៅរដ្ឋាភិបាលជំរុញឲ្យរដ្ឋាភិបាលដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋនៅតាមដំបន់បេតិកភណ្ឌអង្គដើម្បីកម្ចាត់បញ្ហាធំនេះកាត់ឡាងក្រ ாய் ពិភពរដ្ឋបានរួមគ្នាតតាំងនឹងអញ្ញាធ thổ អប្សរាដែលបានចោះរើនៅលំនៅឋានភូមិទាំងមិនផ្ដាល់ដំណោះស្រាយដែលអាចឲ្យពូកាត់ទទួលយកបាន ប្រមាណថ្ងៃនេះបុរាណរដ្ឋរនៅភូមិប្រឡាយខេត្តសៀមរាបប្រមាណ100អ្នកបានសាមគ្គីគ្នាជិះធ្លុំមួយរៀបរៀងអាញាធិបតេអបសារាដែលចុះរឹបរើផ្ទះសម្បែងរបស់ពួកគេដោយសំអាងថានេះជាភូមិកំណើតរបស់ពួកគេដែលរស់នៅតាំងពីបរមរានមកអ្នកតវ៉ាអំពាវនាវឲ្យរដ្ឋាភិបាលបញ្ឈប់ប្រាវវិធីនៃការបណ្តេញចេញផ្ទះមកខំនិងចុះរឹបរើផ្ទះរបស់បុរាណរដ្ឋបន្តទៀតដើម្បីបង្ហាញពីការគោរពសិទ្ធិពលរដ្ឋដោយមានចែងក្នុងរដ្ឋធម្មនុញ្ញ បតាមវីដេអូដែលគេបង្ហោះនៅលើបណ្ដាញសង្គមការពីថ្ងៃទី26ធ្នូឆ្នាំ2023ពួកគេនិយាយថាក្រុមអាជ្ញាធរអប្សរាមានគ្នាប្រមាណ20នាក់បាននាំកំពុងចម្រុះមកជុំរើសរើផ្ទះសម្បែងរបស់ប្រជាពលរដ្ឋភូមិប្រឡាយសង្កាត់ទឹកវល់ក្រុងស៊ីមរៀបដោយសម្អាងថាពលរដ្ឋសាងសង់សំណង់ខុសច្បាប់និងរំលោភលើដីដំរំការពីអប្សរាប្រភពដែលបានបញ្ជាក់ថាបើពលរដ្ឋមិនជះតាមគីគ្នាទេមន្ត្រីណាមีអំណាចនឹងនៅតែបន្តជិះជាន់ រំលោភសិទ្ធិប្រពតនឹងជោះរើបផ្ទះសម្បែងរបស់ពលរដ្ឋជាមិនខានយ៉ាងបានចុបស្កាត់នៅឋានអាជ្ញាធរអសរាបានគាត់ជុបរើផ្ទះជុបរើផ្ទះជាពលរដ្ឋនៅក្នុងបលាយនេះគឺបន្ទាប់ពីយើងអន្តរាគមន៍បានវិញជាធូរមួយសាខាទេតែទៅនឹងរឿងនេះអ្នកណាំពីអាជ្ញាធរអប្សរាខាសិនរៀបល olong កសលប្រវីឌីនៅថ្ងៃទី29ធ្នូនេះថាវិធានរបស់អាជ្ញាធរអប្សរាតុបស្កាត់សំណងខុសច្បាប់ដែលបង្កផលប៉ះពាល់សពផលភាពតំបន់កាពី ការដែលគាត់រស់នៅបើពីតាំងពីកាលណាមកមិនមែនជាបញ្ហាទេណាបញ្ហាគឺគាត់សង់នៅសំណង់ខុសច្បាប់បាទរឿងការដែលគាត់រស់នៅតាំងពីពេលណាមិនមែនជាបញ្ហាទេបាទជុំវិញបញ្ហានេះប្រធានពេស្កកម្មក្រៅប្រទេសនៅវិជាស្ថានស្រាវជ្រាវគោលនយោបាយនៅសហរដ្ឋអាមេរិកលោកមីសសវរនរាហៅចរន្តតវានីថាជាការឆ្លប់ម្ចាំងពីភាពឈឺចាប់របស់ប្រជាពលរដ្ឋដែលអត់ទ្រាំនឹងអំពើជិះជួននិងអំពើរំលោភបំពានលែងបាន លោកយល់ថារដ្ឋាភិបាលគួរពលលូនដំណោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋឲ្យមានលំនឹងឋានរស់នៅសមរម្យដើម្បីកម្ចាត់បញ្ហាវិបត្តិរោគភៀវធ្ងន់ធ្ងរជាងនេះសម្រាប់រដ្ឋាភិបាល តវ no de <muchas> <rosan> ៉ាទៅតាមផ្លូវច្បាប់ផ្លូវអហិង្សាដោយសន្តិវិធីយើងយើងរីករាយនៅឃើញដែលប្រជាពលរដ្ឋនឹងកើតមានការសាមគ្គីអាចយល់ដឹងពីច្បាប់ទម្លាប់បន្ថែមពីនេះស្ថាបនិកគណៈបកការតម្រុងកម្ពុជាលោកអ៊ូចន្ទរតមានប្រសាសន៍ថាទាំងនេះជាច្បាប់ធម្មជាតិបើកាលណាមានការរំលោភស្របនុសកាន់តែខ្លាំងនិងបំផ្លាញឆ្នាំងបាយរបស់ប្រជាពលរដ្ឋពេលនោះការរឹបបំរាស់នឹងកើតមានឡើងជាបន្តបន្ទាប់ លោកបន្តថាមនុស្សចាំបាច់ណាស់ត្រូវមានផ្ទះសំိုင်းដើម្បីជົບមលប់សំបីនៅក្នុងប្រពុតសាសនាក៏តម្រូវឲ្យមានបច្ច័យ4គឺទីសណាសនៈសំរុំដើម្បីបាំងខ្យល់ត្រជាក់ក្តៅនឹងការពៀសត្វគ្រប់ប្រភេទដូច្នេះបបាត់បងពួកគេនឹងនោះនៅយ៉ាងមិនបានមួយវិញទៀតលោកឧជរដ្ឋគិតថារដ្ឋាភិបាលណាថ្មីត្រូវតែពងលឿនដំណោះស្រាយនឹងស្វែងរកទីកន្លែងសំរុំឲ្យពួកគេដើម្បីជៀសវាងករណីនេះបន្តកើតឡើងជាដដែលដដែល យមថាបសិនជាយើងរដ្ឋបតិរបរូតដល់ការរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់អប្សរានឹងរស់ប្រមាខខ្លាំងការផ្ទុះតាវ៉ានេះកាន់តែច្រើនទៅច្រើនទៅហើយកាលៃណាក៏ដោយតែមានការគៀបសង្កត់ចំពោះការរស់នៅនឹងខ្លាំងប្រជាពលរដ្ឋទូទាំងបាននឹងច្បាស់ជាមានការតវ៉ាអ៊ីចឹងហើយ អង្គការលើកឡើងទូអន្តរជាតិ Immunity International កាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023បានចេញរបាយការណ៍មួយដែលចាត់ទុកការបដិសេធតាមប្រជាពលរដ្ឋ10000គ្រួសារពីតំបន់អង្គការទៅតំបន់រុនតារ៉ែកជាការរំលោភបំពានធ្ងន់ធ្ងរទៅលើច្បាប់និងសិងដាស្មមនុស្សអន្តរជាតិអង្គការនីស្ណាអយបារាំងនិងជប៉ុនដែលជាស្ថាបនិកគណៈកម្មាធិការ ICC អង្គការថ្កោលទោចំពោះការបដិសេធប្រជាពលរដ្ឋបងខំពីតំបន់អង្គការក្រមរដ្ឋថាដើម្បីការពីតំបន់ពេទិកម្មពិភពលោករបស់អង្គការ UNESCO របាយការណ៍របស់អង្គការ Amnesty International បានបានបន្ទោសរដ្ឋឃើញទៀតថាអញ្ញាធោះខ្មែរបានបំផិតបំភ័យប្រជាពលរដ្ឋដោយគំរាមនិងបណ្តែងពួកគេចាញ់ទាំងបង្ខំការលើកឡើងរបស់អង្គការ Amnesty International តែនេះត្រូវបានអញ្ញាធោះអប្សរាបញ្ចេញប្រតិកម្មដោយគូបញ្ជាក់ថាពរពរប្រមចាត់ចែងដោយស្ម័គ្រចិត្ត យ៉ាងណាក្តីនាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការការពីសិទ្ធិមនុស្សលីកាដូលោកអំសម្អាតលើកឡើងថាការទៀមទានសិទ្ធិភាពនិងភាពអយុត្តិធម៌សង្គមជាសិទ្ធិរបស់ប្រជាពលរដ្ឋដែលមានធានាដោយច្បាប់រដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិមនុស្សលោកយល់ថាដើម្បីកុំឲ្យបញ្ហានេះធ្ងន់ធ្ងរជាងនេះរដ្ឋវិភាចាំបាច់ណាស់ត្រូវគ្រប់ស្រុតរស់រៀនមានជីវិតរបស់ប្រជាពលរដ្ឋនិងត្រូវផ្ដោតដំឡែកឲ្យពូកលក្នុងនាមជាមនុស្សជាតិដោយគ្នាដោយមិនត្រូវបន្តរស់រើផ្ទះសម្បែងរបស់ពូកេទីនោះទេខ្ញុំបាទប៉ុលសម្បត្តិ VOD